Lexus និងក្នុងប្រទេសកម្ពុជាអ្វីដែលពិសេសវាក៏ជារថយន្តនៅក្នុងក្តីស្រមៃរបស់បងប្អូនភ្នាក់ងារជាពិសេសគឺបងប្អូនដែលជាយុវវ័យដោយសារតែរូបរាងតាក់ទាញបច្ចេកវិទ្យាទំនើបរួមជាមួយនឹងភាពថ្លៃថ្នូរក្នុងការប្រើប្រាស់ដែលអាចឲ្យរថយន្តនេះចូលចំណោមចុះស្ទើរតែគ្រប់កាលៈទេសៈទាំងម្ដងបាទបងប្អូនអ្នកនេះបងប្អូនធ្លាប់បានឃើញនៅវីដេអូធ្វើបទបង្ហាញរួចមកហើយពីសំណាក់ខ្ញុំបាទអូនខេមរៈដែលជាស្ថាបនិករបស់ ស្វាខាថ្ងៃនេះគឺមិនមកធ្វើនៅវីដេអូបទបង្ហាញអ្វីទៀតនោះទេចង់មកបង្ហាញបងប្អូនអំពីចំណាប់អារម្មណ៍ក្រោយពីខ្ញុំបាទបានតេសាឡបងក៏ដូចជាបើកបរគ្រប់ស្ថានភាពផ្លូវនៅជាមួយនឹង Rotyun Lexus NX Series ថ្មីប្រហែលជាជិត1ថ្ងៃពេញដែរអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនមុនគេគឺពាក់ព័ន្ធជាមួយនឹងផ្នែកខាងក្រៅដែលការរចនាសម្រាប់ចំនួនក្រោយនេះគឺមានភាពតាក់ទាញខ្លាំងនៅពេលដែលបើកបរនៅតាមដងផ្លូវគឺតែងតែទទួលបាននៅក្រសែភ្នែកពីសំណាក់អ្នកធ្វើដំណើរជុំវិញខ្លួនតែម្ដងគឺជាចំណុចមួយដែលខ្ញុំកត់សម្គាល់អញ្ចឹងវាតែងតែធ្វើឲ្យការបើកបរបោះយើងមានអារម្មណ៍ថាជឿជាក់អ្វីដែលជឿជាក់មួយទៀតហ្នឹងគឺនៅ
ៅឡើយជាមួយនឹងពណ៌ក្រហម Cherry ហើយអ្វីដែលបងប្អូនជឿជាក់ថែមមួយកម្រិតទៀតនឹងគឺពាក់ព័ន្ធជាមួយនឹង Screen បាទអេក្រង់ Touch Screen ទំហំរហូតដល់14 inch ដែលបែរមុខមកកាន់អ្នកបើកបរដើម្បីជាភាពងាយស្រួលក្នុងការបញ្ជាដែលវាមើលទៅវាតាក់ទាញភ្នែកវាទាន់សម័យអ្វីដែលជាកំណែទម្រង់ថ្មីខ្លាំងមែនទែនសម្រាប់ចំនួនក្រោយនឹងគឺពាក់ព័ន្ធជាមួយនឹងដៃទ្វារបាទដៃទ្វាររបស់វាបើយើងគិតទៅលើផ្នែកខាងក្រៅគឺយើងអត់ទាញទៀតទេយើងនៅពេលដែលលូកដៃចូលប៉ះប៊ូតុងគឺទ្វារនឹងធ្វើការរបើកហើយបើផ្នែកខាងក្នុងវិញគឺវាប្រើប្រាស់ដោយការចុចនៅពេលដែលយើងចុចទៅទ្វារនឹងធ្វើការរបើកហើយបើសិនជាក្នុងករណីដែលយើងចង់បើកទ្វារចេញបន្ទាន់គឺយើងទាញកន្លឹះ2ដងដើម្បីបើកនេះគឺជាកំណែទម្រង់ថ្មីខ្លាំងដែលសំខាន់បំផុតសម្រាប់ឆ្នាំ2022បើយើងនិយាយពីបច្ចេកវិទ្យាវាអាចនឹងវែងឆ្ងាយប៉ុន្តែបើនិយាយពីចំណាប់អារម្មណ៍វាអាចនឹងមានចំណុចដែលបងប្អូនចង់ដឹងច្រើនអញ្ចឹងពាក់ព័ន្ធជាមួយនឹងលំនឹងក្នុងការបើកបរណាគឺ Lexus ក៏ធ្វើបានល្អនៅពេលដែលបើកក្នុងល្បឿនលឿនផ្លូវកាច់ផ្លូវកោងអីគឺអត់មានអារម្មណ៍ថាយកឡានទេអញ្ចឹងវាអាចថែរក្សាសុវត្ថិភាពពេលបើកបរផងដែរកាន់តែពិសេសហ្នឹងគឺទំហំយើងគិតទាំងតឹងបដោយហើយនិងកម្ពស់គឺវែងជាងមុននិងធំជាងមុនអញ្ចឹងសម្រាប់ការអង្គុយនៅផ្នែកខាងក្នុងក៏តលាជាងមុនដែរបើយើងប្រៀបធៀបជាមួយនឹងចំនួនមុនណាណាអ្វីដែលពិសេសគឺការ design ខាងក្រៅហ្នឹងគឺវាធ្វើមកឲ្យច្រេតខ្យល់បានល្អវាជួយទាំងលំនឹងបន្ថែមនៅភាពស្រស់ស្អាតហើយបង្កើននៅអារម្មណ៍បែប Sport តួយ៉ាងសម្រាប់ model F Sport F Sport គឺជា model មួយដែលបងប្អូនប្រជាពលរដ្ឋកម្ពុជាឲ្យតម្លៃខ្លាំងដោយសារតែវាមើលមក Sport ឬក៏យើងហៅជាភាសាសាមញ្ញថា Steel Cup តែម្ដងអញ្ចឹងសម្រាប់ NX 350ចំនួនក្រោយនេះ model F Sport របស់វាគឺមើលទៅគឺកាចខ្លាំងតែម្ដងសម្រាប់បងប្អូនដែលគាត់ជាយុវវ័យគឺដឹងតែពេញចិត្តដឹងតែត្រូវចិត្តតែម្ដងជាពិសេសមុខរបស់វានៅពេលដែលយើងបើកនៅតាមដងផ្លូវណាគឺតែងតែទទួលបាននៅការកលែកមើលឬក៏មនុស្សនៅខាងមុខនឹងចាប់អារម្មណ៍ជានិច្ចអ្វីដែលគួរឲ្យកត់សម្គាល់មួយទៀតបងប្អូនទាំងគ្នាពាក់ព័ន្ធជាមួយនឹង Yan Gong ដែលជាកំណែទម្រង់ធំដុំបំផុតសម្រាប់ចំនួនក្រោយហ្នឹងជាពិសេសគឺទៅលើ model F Sport ហ្នឹងតែម្ដងបំពាក់មកជាមួយនឹង Yan Gong 20 inch 20 inch បើយើងប្រៀបធៀបទៅនឹងចំនួនមុនទៅគឺវាធំចំនួនមុនគឺត្រឹមតែ18 inch តែប៉ុណ្ណោះអញ្ចឹង Yan Gong ទំហំធំវាមើលមកមានភាពស្ពតតាក់ទាញជាពិសេស Yan Gong ហ្នឹងគឺបាទបាញ់មកជាមួយនឹងក្រូមេបាទកម៉ៅដែលវាមើលទៅកាន់តែស្ពតផ្នែកក្រូមេដែលពីមុនមានក្រូមេរាងកម៉ៅកម៉ៅហ្នឹងគឺលែងមានហើយគឺទៅជាពណ៌ខ្មៅអស់ហើយអញ្ចឹងផ្នែកក្រូមេកម៉ៅកម៉ៅទៅជាពណ៌ខ្មៅហ្នឹងវាបង្កើននូវភាពស្ពតថែមមួយកម្រិតទៀតបកតក្រោយបន្តិចពាក់ព័ន្ធជាមួយនឹងកង់ណាសបកកង់គឺបំពាក់មកជាប្រភេទ Run Flat បាទអាហ្នឹងពិសេសមែនទែន Run Flat ហ្នឹងគឺយើងអាចបើកបរបានរយៈចម្ងាយ80គីឡូម៉ែត្រឬក៏ល្បឿន80គីឡូម៉ែត្រក្នុងមួយម៉ោងហ្នឹងដោយគ្មានបញ្ហាទោះបីកង់យើងទទួលរងនឹងការបែកធ្លុះធ្លាយក៏ដោយដោយសារតែផ្នែកអញ្ចាំងនៃសបកកង់ហ្នឹងគឺធ្វើមកក្រាស់ប៉ុន្តែបញ្ជាក់បងប្អូនបន្តិចកង់ Run Flat ហ្នឹងនៅពេលដែលបដូរក៏មានតម្លៃថ្លៃទៅតាមនឹងដែរសរុបមកវិញវាមាននៅអារម្មណ៍បែបស្ពតការ design តាក់ទាញទំហំធំជាងមុនបច្ចេកវិទ្យាក៏អែមជាងមុនជិះទៅវាកាន់តែលយជាងមុនឯងប៉ុន្តែតម្លៃរបស់វាគឺល្បាក់11ទៅ12ម៉ឺនដុល្លារបងប្អូនអរគ្នាសម្រាប់ចំណាប់អារម្មណ៍គឺមានប៉ុណ្ណឹងសម្រាប់រថយន្តក្រោយក្រោយទៀតខ្ញុំនឹងធ្វើបន្តបន្តពាក់ព័ន្ធជាមួយនឹងចំណាប់អារម្មណ៍របស់ខ្ញុំចំពោះរថយន្តដែលធ្លាប់បាន review ជូនបងប្អូនរួចហើយអរគុណជំរាបលាជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នា